តែម្ចាស់រថយន្តបានចោះរត់គេចខ្លួនបាត់ទៅហើយដោយចតរថយន្តចោលនៅនឹងចំណុចខាងលើនេះចាបន្ទាប់ពីការហេតុបរិរងគ្រោះត្រូវបានរថយន្តសមុយដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យចំណែកឯរថយន្តបង្កហេតុនោះត្រូវបានសមត្ថកិច្ចជំនាញចាចោះមកអន្តរាគមន៍អូយកទៅរក្សាទុកនៅឯការិយាល័យចរាចរណ៍ជើងគោករាជធានីភ្នំពេញដើម្បីរងចាំដោះស្រាយទៅតាមផ្លូវច្បាប់ចា៎បាទដូចជាទៅតែយើងឃើញថាគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងនៅក្នុងពេលយប់គឺថាអ្នកបង្កបទល្មើសជាពិសេសគឺភាគីដែលបើកបររថយន្តភាគច្រើនគឺថាច្រើនតែកិច្ចខ្លួននៅពេលដែលកើតបញ្ហាឡើងដូច្នេះយើងឃើញថារូបភាពដែលនេះហើយគឺថាដោយសារតែកម្លាំងសមត្ថកិច្ចលោកធ្វើការយ៉ាងសហការគ្នាយ៉ាងដិតដល់នោះគឺថាក៏បានអាចតាមរកឃើញគឺរថយន្តដែលបង្កបទល្មើសនេះតែគួរឲ្យស្ដាយគឺដោយសារតែអ្នកបើកបរបានរត់គេចខ្លួនបាទឲ្យទុកបញ្ហានេះឲ្យគេដោះស្រាយបាទចាយើងក៏សម្គាល់ឃើញថារថយន្តនេះគឺគាត់បើកលឿនចាយប់ម៉ោង2ជាងទៅហើយចាម៉ោង2:40នាទីទៅហើយក្នុងនោះគឺប្រជាពលរដ្ឋយើងម្នាក់ហ្នឹងគាត់បានដើរឆ្លងកាត់ផ្លូវនៅចំពាក់កណ្ដាលទ្រាបនេះដូច្នេះស្របពេលដែលរថយន្តគាត់បើកលឿនផងនោះចាក៏បានជ្រុលទៅបុកតែម្ដងដូច្នេះសូមអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋនៅពេលយប់ដែលគាត់ធ្វើដំណើរដោយថ្មើរជើងចាសូមមានការប្រុងប្រយ័ត្នចំពោះរថយន្តឬក៏ម៉ូតូគ្រប់ប្រភេទព្រោះថាពេលយប់ឡើងគាត់តែងតែប្រើប្រាស់ល្បឿនលឿនបាទបើពីកម្មវិធីក៏ចង់បញ្ជាក់ផងដែរគឺថានៅវេលាពេលយប់សូមបងប្អូនកុំពឹងផ្អែកយ៉ាងខ្លាំងទៅលើភ្លើងចរាចរណ៍ដែលយើងហៅព្រឹកស្តុបបាទព្រោះគឺថាបងប្អូនយើងខ្លះដែលលោកអញ្ជើញចេញពីកន្លែងកំសាន្តអីនៅពេលដែលលោកពិសាគ្រឿងស្រវឹងអីជោគជាប់ឯលោកមិនសូវជាយកចិត្តទុកដាក់ទៅលើបញ្ហាភ្លើងទេបាទដូច្នេះគឺយើងត្រូវតែត្រួតពិនិត្យនិងប្រុងប្រយ័ត្នដល់ខ្លួនឯងបាទចាហើយសម្រាប់ព័ត៌មានជាបន្តទៀតនេះគឺយកម៉ូតូមិត្តភ័ក្តិទៅបញ្ចាំយកលុយមកចាយហើយត្រូវមិត្តភ័ក្តិស្រែកថាជាចោរឲ្យសមត្ថកិច្ចចាប់ដាក់គុកចាឃើញថាហេតុការណ៍ភ្ញាក់ផ្អើលមួយបានកាត់ឡើងខណៈដែលបរិសុទ្ធ2នាក់ចាជិះក្នុងរ៉ឺម៉កកង់3ហើយក្នុងចំណោម2នាក់នោះចាមានបរិសុទ្ធម្នាក់បានស្រែកថាមិត្តភ័ក្តិរបស់ខ្លួនជាចោរបង្កឲ្យមានការភ្ញាក់ផ្អើលដល់នគរបាលចរាចរណ៍ដែលឈរនៅគោលដៅចេញមកអន្តរាគមន៍ចាខាត់ខ្លួនដើម្បីសួរនាំភ្លាមករណីនេះគឺបានកើតឡើងកាលពីវេលាម៉ោង21:20 នាទីយប់ថ្ងៃទី12ខែសីហាឆ្នាំ2013នៅចំណុចរង្វង់មូលវិមានឯករាជ្យក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញយកទៅតាមប្រភពព័ត៌មានពីសាក្សីនៅកន្លែងកើតហេតុនោះបានឲ្យដឹងថាមុនពេលកើតហេតុការភ្ញាក់ផ្អើលនេះគឺមានបរិសុទ្ធ2នាក់ចាបានជិះក្នុងរ៉ឺម៉កកង់3មួយគ្រឿងសម្ដៅទៅលេងនៅឯមជ្ឈមណ្ឌលកោះពេជ្រខណៈជិះមកដល់ចំណុចខាងលើក៏ស្រាប់តែផ្ទុះរឿងថាបរិសុទ្ធម្នាក់នឹងបានស្រែកថាមិត្តភ័ក្តិខ្លួននឹងជាចោរទៅបង្កឲ្យមានការភ្ញាក់ផ្អើលដល់នគរបាលនិងប្រជាពលរដ្ឋនាំគ្នាពាត់ចាប់បានភ្លាមដើម្បីបន្តធ្វើការសួរនាំចាបន្ទាប់ពីមានការភ្ញាក់ផ្អើលនេះសមត្ថកិច្ចបាននាំខ្លួនបរិសុទ្ធទាំង2នាក់នោះយកទៅកាន់ទីស្នាក់ការនគរបាលប៉ុស្តិ៍ចតុមុខដើម្បីធ្វើការសាកសួរចានៅចំពោះមុខសមត្ថកិច្ចបរិសុទ្ធម្នាក់ជាដើមមិនដឹងបាននិយាយរៀបរាប់ប្រាប់ថាកាលពីវេលាម៉ោង2ថ្ងៃទី12ខែសីហាឆ្នាំ2013នឹងបរិសុទ្ធជាមិត្តភ័ក្តិរបស់ខ្លួនបានខ្ចីម៉ូតូរបស់ខ្លួនទៅជិះស្រាប់តែបានយកទៅបញ្ចាំយកលុយមកចាយវាយ៉ាងសប្បាយរហូតដល់ម៉ោងកើតហេតុទើបមិត្តភ័ក្តិរបស់គេនឹងបានទូរស័ព្ទហៅរូបគេមកជិះរ៉ឺម៉កកង់3ជាមួយគ្នាបំណងចូលទៅលេងកម្សាន្តនៅក្នុងទីក្រុងចាកោះពេជ្រខណៈជិះបណ្ដានិយាយគ្នាបណ្ដាផងនោះពេលមកដល់ចំណុចរង្វង់មូលវាមានឯករាជ្យមិត្តភ័ក្តិរបស់គេបានហក់ចុះពីលើរ៉ឺម៉កកង់3បំណងរត់គេចខ្លួនតែដោយទីនោះមានសមត្ថកិច្ចចាទៅខ្លួនបានស្រែកឆោឡោបណ្ដាលឲ្យភ្ញាក់ផ្អើលឈានដល់ការខាត់ខ្លួនមិត្តភ័ក្តិនេះតែម្ដងចាបន្ទាប់ពីការហេតុជនសង្ស័យដែលចាដែលរូបភាពនេះចាគឺកំពុងតែឃុំខ្លួនបណ្ដោះអាសន្ននៅឯអធិការដ្ឋាននគរបាលខណ្ឌដូនពេញរងចាំធ្វើការសាកសួរនាំបន្ថែមទៀតចាបាទដូចជាជនសង្ស័យម្នាក់នេះហើយលោករដ្ឋាភិបាលតាមរូបភាពដែលក្រុមការងារបានបង្ហាញដែលគាត់បានខ្ចីដំណងគឺខ្ចីម៉ូតូរបស់មិត្តភ័ក្តិហើយក៏បានយកទៅបញ្ចាំយកលុយមកចាយវាអស់តែម្ដងចាបាទដូចជារឿងរ៉ាវនេះយើងឃើញថាត្រូវការស៊ើបអង្កេតជាបន្តទៀតព្រោះយើងអត់អាចគេថាធ្វើការគេថាវិនិច្ឆ័យឬក៏ធ្វើការសន្និដ្ឋានភ្លាមៗមិនដឹងថាមានបញ្ហាវិកលដោយព្រោះជាមិត្តភ័ក្តិនឹងគ្នាហើយពេលទៅជិះម៉ូតូជាមួយគ្នាសុក
ក៏លុតរត់កិច្ចតែម្ដងដូចជាសមត្ថកិច្ចលោកទៅធ្វើការស៊ើបអង្កេតទៅនេះឲ្យបានដល់ជាពិសេសជាងទៅការផុសតាំងនិងសាកសីដែលបញ្ជាក់ថាតើជននេះបានប្រព្រឹត្តបទល្មើសយ៉ាងណាព្រោះពីចេះកញ្ញាកន្លងមកយើងឃើញថាការវិវាទរវាងនៅក្នុងរវាងមិត្តភ័ក្តិនឹងអ្នកហ្នឹងជឿថាចេះតែនិយាយចេះតែស្វែងទៅវាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់នេះតែឥឡូវយើងអត់អាចកំណត់ថារឿងនេះយ៉ាងម៉េចទេយើងទុកនីតិនេះឲ្យសមត្ថកិច្ចលោកធ្វើការសាកជិះចំថាសមត្ថកិច្ចលោកនឹងធ្វើការស៊ើបអង្កេតក៏ដូចជាធ្វើការសាកសួរនាំភាគីទាំងពីរនេះដើម្បីឲ្យដឹងរឿងកាន់តែច្បាស់ព្រោះថាយើងមានការងើយឆ្ងល់ដែរដោយសារតែមិត្តភ័ក្តិនេះគាត់ខ្ចីម៉ូតូរបស់មិត្តភ័ក្តិគាត់នឹងយកទៅបញ្ចាំចាយកលុយមកចាយវាអស់ហើយប៉ុន្តែ9មិត្តភ័ក្តិរបស់ខ្លួនដែលជាម្ចាស់ម៉ូតូនោះទៅដើរលេងទៀតអញ្ចឹងយើងមានការងើយឆ្ងល់ចំពោះគាត់មានគោលបំណងអីផ្សេងទៀតបាទហើយសំខាន់ទៀតកញ្ញាខ្ញុំចង់បញ្ជាក់តិចចំពោះបងប្អូនយើងទាំងអស់គ្នាជាពិសេសគឺថានេះជាការចូលរួមមតិដើម្បីគេថាធម្មតាយើងតែគិតថាមនុស្សដែលអាចបោកយើងបានគឺមនុស្សដែលយើងទុកចិត្តតែបើចេះក្នុងការដែលរឿងរបស់របរអីបងប្អូនយុវជនអីដែលមានមិត្តភ័ក្តិអីគួរតែគិតគូរពីបញ្ហានោះព្រោះយើងគិតថានៅពេលដែលយើងអាចដឹងថាយើងប្រើពាក្យថាមនុស្សស្គាល់មុខស្គាល់មាត់តែពិបាកស្គាល់ចិត្តណាដូច្នេះការដែលយើងធ្វើការទុកចិត្តអីនេះទៅធ្វើឲ្យបាត់បង់ទ្រព្យសម្បត្តិយើងហើយយើងអាចមានរឿងដោយសារតែទ្រព្យសម្បត្តិរបស់យើងផងបាទចាចាហើយសម្រាប់ព័ត៌មានជាបន្តទៅនេះវិញតកតងទៅនឹងបញ្ហាគ្រោះថ្នាក់ចរាចរណ៍ម្ដងគឺរថយន្ត CRV បើកបុកម៉ូតូ Smart V មួយគ្រឿងចាប់ពេញទំហឹងបណ្ដាលឲ្យមនុស្ស3នាក់ចារងរបួសធ្ងន់ចាប់បរិប3នាក់បានរងរបួសធ្ងន់ធ្ងរខណៈដែលពួកគាត់ចាជិះម៉ូតូដប់គ្នាហើយត្រូវរថយន្តម៉ាក CRV មួយគ្រឿងបុកយ៉ាងពេញទំហឹងបណ្ដាលឲ្យរងរបួសធ្ងន់ទាំង3នាក់ហើយត្រូវរថយន្តសាមួយនោះគឺដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យភ្លាមគ្រោះថ្នាក់ចរាចរណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង 8:40 នាទីយប់ថ្ងៃទី 12 សីហានៅចំណុចផ្លូវ 163 កែងផ្លូវ 360 ក្នុងសង្កាត់បឹងកេកងទី 3 ខណ្ឌចំការមនចា៎តាមប្រភពព័ត៌មាននៅកន្លែងកើតហេតុនោះបានរកថារថយន្ត CRV មួយគ្រឿងចាប់ពណ៌ទឹកប្រាក់ដែលពាក់ស្លាកលេខភ្នំពេញចាប់ពី L9507 បើកបរដោយបុរសម្នាក់ចាប់បានធ្វើដំណើរតាមបណ្ដោយផ្លូវ 163 ពីជើងទៅត្បូងស្រាប់តែមកដល់កន្លែងកាត់ហេតុខាងលើក៏រថយន្តចាជ្រុលចង្កូតទៅបុកឲ្យចំពេញទំហឹងទៅលើម៉ូតូស្វាចាទៅលើម៉ូតូ Smart V មួយគ្រឿងចាប់ពណ៌ក្រហមដែលជិះដោយបុរស3នាក់ចាធ្វើដំណើរតាមបណ្ដោយផ្លូវ 360 ពីកើតទៅចាដែលបើកបរក្នុងល្បឿនលឿនមធ្យមដែរក៏បណ្ដាលឲ្យអ្នកបើកបរម៉ូតូទាំង3នាក់នោះចារងរបួសធ្ងន់ធ្ងរក្រោយពេលកាត់ហេតុសមត្ថកិច្ចចរាចរណ៍បានចោះទៅធ្វើអន្តរាគមន៍ចាវាស់វែងអូសយករថយន្តទៅរក្សាទុកនៅឯខណ្ឌចំការមនដើម្បីរងចាំដោះស្រាយទៅតាមផ្លូវច្បាប់ចាបាទដូចជាគេថានេះជាគ្រោះថ្នាក់មួយទៀតដែរដែលបង្កឡើងដោយសារតែការប្រើប្រាស់ល្បឿនដូច្នេះពេលដែលល្បឿនលឿនជ្រុលគឺថានៅជាពិសេសនៅពេលវេលាយប់បងប្អូនប្រជាពលរដ្ឋលោកតែងតែគិតថាស្ងាត់ស្រួលក្នុងការបើកបរប៉ុន្តែការដែលយើងមិនបានគ្រប់គ្រងល្បឿនមិនបានគ្រប់ទៅតាមអ្វីដែលជាការណែនាំរបស់អាជ្ញាធរនេះធ្វើឲ្យយើងមិនអាចគ្រប់គ្រងនៅយានយន្តបានហើយបណ្ដាលឲ្យកើតជាគ្រោះថ្នាក់យ៉ាងដូចនេះបាទហើយយើងឃើញថារថយន្ត CRV នៅផ្នែកខាងមុខត្រូវបានខូចខាតជាដំណំហើយធ្វើឲ្យរងរបួសទៅដល់អ្នកជិះបងប្អូនយុវជនទាំង3នោះទៀតផងដែលយើងឃើញថាបញ្ហានេះគេថាត្រូវតែបងប្អូនព្យាយាមប្រុងប្រយ័ត្នទៀតអំពីអ្វីទៅដែលកាត់ឡើងដោយហៅថាគ្រោះថ្នាក់ចរាចរណ៍នេះបាទចំណែកខ្ញុំក៏មានរឿងមួយទៀតដែរដែលតាក់ទងទៅនឹងបញ្ហាគ្រោះថ្នាក់ចរាចរណ៍នេះដដែលគឺតាក់ទងទៅនឹងកថារថយន្ត CRV មួយគ្រឿងទៀតដែរដែលធ្លាក់ភ្នែកបោះពួយទៅបុករមាក់ម៉ូតូកង់3ពីក្រោយពេញទំហឹងបណ្ដាលឲ្យស្លាប់ម្នាក់របួសធ្ងន់4នាក់បាទបរិសុទ្ធម្នាក់បានដេកស្លាប់នៅក្នុងថ្លុកឈាមនិងមនុស្ស4នាក់ទៀតរងរបួសធ្ងន់ធ្ងរក្នុងគ្រោះថ្នាក់ចរាចរណ៍មួយបង្កឡើងដោយរថយន្ត CRV ពណ៌ទឹកប្រាក់មួយគ្រឿងបើកដោយបរិសុទ្ធម្នាក់ស្រវឹងស្រះជោគជាំបានបើកក្នុងល្បឿនយ៉ាងលឿនបានចូលចង្កូតទៅបុករមាក់ម៉ូតូកង់3ពណ៌ក្រហមមួយគ្រឿងដែលជិះដោយមនុស្ស5នាក់ចំពីក្រោយពេញមួយទំហឹងបណ្ដាលឲ្យរមាក់កង់3នោះក្រឡាប់ចាក់មនុស្សខ្ទាតពេញផ្លូវហេតុការណ៍គ្រោះថ្នាក់ខាងលើនេះបានកើតឡើងនៅវេលាម៉ោង 12:05 នាទីយប់រំលងអធ្រាត្រជាតិចូលដល់ថ្ងៃទី 13 ខែសីហាឆ្នាំ 2013 តាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីនៅទល់មុខមណ្ឌលកំសាន្តភ្នំពេញវរផាកស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសាញ់សុខកើតហេតុការណ៍នេះប៉ូលីសមិនទាន់ស្គាល់អត្តសញ្ញាណជនរងគ្រោះទាំង5នាក់នៅឡើយទេតាមការឲ្យដឹងពីលោកស៊ិនសូវ៉ាន់នាយរងផ្នែកសម្ដាប់ធ្នាប់ចរាចរណ៍ជើងគោកខណ្ឌសាញ់សុខបានឲ្យដឹងថាមុនពេលកើតហេតុមានរថយន្ត CRV ពណ៌ទឹកប្រាក់មួយគ្រឿងពាក់ស្លាកលេខភ្នំពេញ
2D 0708បើកបដោយបរិសវង្សរាជជប់ចំម្នាក់បានធ្វើដំណើរយ៉ាងលឿនតាមមកដោយមហាវិថីសហព័ន្ធរុស្ស៊ីក្នុងទិសដៅពីលិចទៅកើតស្រាប់តែមកដល់ចំណុចកើតហេតុក៏បានរេចកោទៅបុករមាក់ម៉ូតូកង់3ពណ៌ក្រហមមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 1BN 1994ជិះដោយមនុស្ស5នាក់ក្នុងនោះមានស្ត្រីម្នាក់ចំពីក្រោយពេញទំហឹងបណ្ដាលឲ្យរមាក់ម៉ូតូកង់3ក្រឡាប់ផ្ងាជើងនិងធ្វើឲ្យប្រុសម្នាក់ជាអ្នកបើករមាក់ម៉ូតូកង់3ស្លាប់ភ្លាមៗនៅកន្លែងកើតហេតុឯមនុស្ស4នាក់ទៀតជិះនៅក្នុងម៉ូតូរមាក់កង់3នោះរងរបួសធ្ងន់ធ្ងរត្រូវរថយន្តសាមួយដឹកយកទៅសង្គ្រោះជាបន្ទាន់នៅមន្ទីរពេទ្យឯកជនមួយក្រោយពីកើតហេតុប៉ូលីសបានចុះទៅវាស់វែងយករថយន្តបង្កហេតុនិងរមាក់កង់3ទៅរក្សាទុកនៅការិយាល័យជើងគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំការដោះស្រាយគួរបញ្ជាក់ដែរថាករណីគ្រោះថ្នាក់បង្កនេះចរាចរណ៍នេះបង្កឡើងដោយយន្ត CRV ដែលបើកដោយបរិសម្នាក់ក្នុងស្ថានភាពស្រវឹងស្រះជោគជាំហើយបោកបោក្នុងល្បឿនយ៉ាងលឿនទើបបណ្ដាលឲ្យការជ្រុលទៅបុករមាក់កង់3យ៉ាងពេញទំហឹងនិងបណ្ដាលឲ្យមានមនុស្សរងរបួសនិងស្លាប់បែបនេះចាយើងឃើញថាបើតាមរូបភាពដែលក្រុមការងារបានបង្ហាញជូននេះយើងគេថារថយន្ត CRV លោករថាគឺថាខ្ទេចផ្នែកខាងក្រោយចាចំហៀងផ្នែកខាងក្រោយនោះខូចខាតយ៉ាងធ្ងន់ធ្ងរតែម្ដងចានេះរូបភាពនេះគឺគំពិតទ្វារខាងក្រោយនោះទៅហើយចាហើយចំពោះរមាក់កង់3នោះក៏បណ្ដាលឲ្យខូចខាតធ្ងន់ធ្ងរគួរសមដែរប៉ុន្តែអ្វីដែលសោកស្ដាយជាទីបំផុតនោះគឺម្ចាស់រមាក់កង់3នោះគាត់បានបាត់បង់ជីវិតទៅហើយចានៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះមើលតាមរូបភាពដែលបានបង្ហាញឃើញមកនេះគឺថាជាបញ្ហាបច្ចេកទេសយើងពិបាកធ្វើការសន្និដ្ឋានមែនទែនតែមានតែសម្បត្តិកិច្ចទេព្រោះយើងឃើញថារថយន្តនោះលោកបានបុករមាក់កង់3នោះពីក្រោយប៉ុន្តែយើងឃើញថារថយន្ត CRV នេះផ្នែកកំពុងបានជ្រុះកាងប៉ុន្តែផ្នែកពីចំហៀងរបស់រថយន្តគឺថាត្រូវបានគាត់ថាក៏ខូចខាតគឺក៏ពិតធន់ធ្ងរមែនទែនដូច្នេះមិនដឹងជាហេតុការណ៍នេះមិនដឹងជាកើតឡើងយ៉ាងម៉េចទេបាទប៉ុន្តែគ្រាន់តែទោះបីយ៉ាងណាក៏ដោយគឺថាជាការសំខាន់របស់សមត្ថកិច្ចជាចុងក្រោយលោកបានបញ្ជាក់ថាអ្នកបើកបរមានការស្រវឹងជោគជ័យចាអ្នកបើកបររថយន្ត CRV បាទប្រើប្រាស់ល្បឿនយ៉ាងលឿនដូច្នេះយើងគិតថាប្រហែលជាលោកជាអ្នកបង្កហើយតែទោះបីយ៉ាងណាក៏ដោយយើងក៏មិនទាន់បានសេចក្តីរាយការណ៍ជាចុងក្រោយតែយ៉ាងម៉េចដែរយើងនឹងរងចាំមើលសមត្ថកិច្ចលោកនឹងធ្វើការដោះស្រាយទៅតាមអ្វីដែលការវាស់វែងរបស់លោកនឹងធ្វើការពិនិត្យមើលថាតើភាគីណាជាអ្នកខុសបាទចាចាហើយសម្រាប់ព័ត៌មានជាបន្តទៀតនេះដែរគឺតកតងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍គឺរថយន្តមិនស្គាល់ម៉ាកមួយគ្រឿងចាបើកបរដោយបរិសម្នាក់ចាបណ្ដាលឲ្យបុកបរិសម្នាក់ទៀតស្លាប់យ៉ាងអនាធមនៅនឹងកន្លែងកើតហេតុចាបរិសម្នាក់វ័យជាង20ឆ្នាំបានបោកក្បាលស្លាប់យ៉ាងអនាធមខណៈដែលរូបគាត់ចាដើរម្នាក់ឯងហើយត្រូវរថយន្តមិនស្គាល់ម៉ាកមួយគ្រឿងជ្រុលបុកចំពីក្រោយបណ្ដាលឲ្យដួលបោកក្បាលហើយរថយន្តបង្កហេតុនោះបានបើករត់គេចខ្លួនបាត់ស្រមោលភ្លាមចាគ្រោះថ្នាក់នេះគឺមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 24:00 នាទីយប់ថ្ងៃទី 12 ខែសីហាឆ្នាំ 2013នៅតាមបណ្ដោយផ្លូវទំនប់កប់ស្រូវចាក្នុង ភូមិត្រពាំងរាំងសង្កាត់ក្មួយចាខណ្ឌសែនសុខសមត្ថកិច្ចមូលដ្ឋានបានឲ្យដឹងថាមុនពេលដែលកើតហេតុនោះគឺប្រជាពលរដ្ឋបានឃើញបរិសម្នាក់ដែលបាត់បង់ជីវិតនោះគាត់ដើរម្នាក់ឯងតាមបណ្ដោយផ្លូវទំនប់កប់ស្រូវក្នុងទិសដៅពីកើតទៅលិចរហូតដល់ចំណុចកើតហេតុខាងលើនេះក៏មានរថយន្តមិនស្គាល់ម៉ាកមួយគ្រឿងដែលបើកបរក្នុងល្បឿនលឿនផងនោះបានជ្រុលបុកបុរសកំពុងដើរនោះពីក្រោយយ៉ាងពេញទំហឹងបណ្ដាលឲ្យរថយន្តបង្កហេតុចាអូសបុរសរងគ្រោះនោះជិត10 ម៉ែត្រពីចំណុចកើតហេតុទើបខ្លួនបុរសរងគ្រោះបានខ្ទាតចេញពីរថយន្តបង្កហេតុហើយក៏បានបែកក្បាលស្លាប់យ៉ាងអនាធមនៅក្នុងថ្លុកឈាមតែម្ដងចាចំណែករថយន្តបង្កក្រោយដឹងថាបើកបុកមនុស្សស្លាប់ហើយនោះក៏បានបើករត់គេចខ្លួនបាត់ស្រមោលភ្លាមដោយមិនឈប់នៅទទួលខុសត្រូវនិងដោះស្រាយសំណងអ្វីនោះទេចាសមត្ថកិច្ចនៅមិនទាន់ស្គាល់អត្តសញ្ញាណរបស់សាកសពបុរសខាងលើទេដោយសមត្ថកិច្ចបានសម្រេចហើយរថយន្តសាមួយដឹកយកសាកសពទៅតម្កល់នៅឯវត្តទឹកថ្លាចាដើម្បីរងចាំទទួលក្រុមគ្រួសារយកសាកសពទៅធ្វើបុណ្យតាមប្រពៃណីចាគូបញ្ជាក់ថាករណីខាងលើនេះដំបូងឡើយត្រូវបានសមត្ថកិច្ចនិងប្រជាពលរដ្ឋដែលឃើញមុនគេបានសន្និដ្ឋានថាជាករណីឃាតកម្មប៉ុន្តែពេលសមត្ថកិច្ចចុះមកពិនិត្យដល់កន្លែងកើតហេតុជាក់ស្ដែងគឺបុរសខាងលើនេះស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍នោះទេចា៎បាទយើងឃើញថាជាការកាត់សម្គាល់នៅក្នុងពេលវេលាព្រឹកនេះព័ត៌មានដែលតាក់ទងទៅនឹងបញ្ហាចរាចរណ៍គឺសុទ្ធតែបាត់បង់ដល់ជីវិតតម្រង់ពីច្រើនបាទដែលយើងឃើញថា2នាក់ទៅហើយយើងឃើញថាព្រោះតែដែលកើតឡើងនេះគឺសុទ្ធតែការប្រើប្រាស់នៅល្បឿនយ៉ាងលឿនហួសអ្វីដែលពីការកំណត់ក៏ដូចជាការអំពាវនាវរបស់សមត្ថកិច្ច
ហើយជាពិសេសគឺការដែលបងប្អូនប្រជាពលរដ្ឋរបស់យើងលោកពិសាសារាគ្រឿងស្រវឹងជោគជាប់ដែលធ្វើឲ្យបាត់បង់នៅការត្រួតត្រានៅលើការបើកបរទៅតាមដងផ្លូវហើយជាពិសេសយើងនៅកន្លែងខ្លះទៀតយើងឃើញថាដូចជារូបភាពនេះគឺផ្លូវនៅតាមដងផ្លូវពុំមានពន្លឺភ្លើងគ្រប់គ្រាន់ទេគេថាដូច្នេះគេថាបងប្អូនប្រជាពលរដ្ឋនៅពេលដែលលោកធ្វើដំណើរដោយថ្មើរជើងឆ្លងកាត់តាមផ្លូវអីសូមលោកមេត្តាប្រុងប្រយ័ត្នឲ្យខ្លាំងមែនទែនព្រោះយើងគិតថាអ្នកបើកបរភាគច្រើនប្រើប្រាស់ល្បឿនលឿនហើយពេលខ្លះគេថាមានជោគជាប់ដោយភាពស្រវឹងទៀតផងនៅម្ដុំហ្នឹងបើនាងខ្ញុំធ្លាប់ធ្វើដំណើរឆ្លងកាត់ដូចជាស្ងាត់ដែរចាលោករដ្ឋានៅផ្លូវទំនប់កប់ស្រូវហ្នឹងហើយម៉ោងអាត្មានេះទៅហើយចាម៉ោង12យប់ទៅហើយដែលបរិះរងគ្រោះគាត់ដើរនៅម្ដុំផ្លូវនេះហើយក៏ត្រូវបានរថយន្តចាស់បុកបណ្ដាលឲ្យស្លាប់យ៉ាងណាធំតែម្ដងយើងទទួលបានករណី2ហើយដែលរថយន្តចាស់បានបុកអ្នកដែលគាត់ដើរថ្មើរជើងចាស់ហើយនៅវេលាម៉ោងយប់ជ្រៅទៅហើយចាស់លោករដ្ឋាករណីមុននេះគឺម៉ោង2:40នាទីហើយករណីនេះគឺម៉ោង12យប់តែម្ដងចាស់កញ្ញាមានសររឿងដែរទៅយើងនៅសរសេចក្តីរាយការណ៍ចុងក្រោយគឺតកតងទៅនឹងបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែរគឺរថយន្ត RAV4 ចាស់បើកបុកម៉ូតូ C110 ចាស់បណ្ដាលឲ្យរបួសធ្ងន់ម្នាក់ហើយរថយន្តនោះបានបើករត់គេចខ្លួនបាត់ទៀតហើយចាស់បរិម្នាក់បានរងរបួសធ្ងន់ធ្ងរខណៈដែលជិះម៉ូតូមួយគ្រឿងមក C110 ម្នាក់ឯងហើយត្រូវរថយន្ត RAV4 មួយគ្រឿងចាក់បើកជ្រុលទៅបុកយ៉ាងពេញទំហឹងដែលហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង 20:40 នាទីយប់ថ្ងៃទី12ខែសីហាឆ្នាំ 2013ស្ថិតនៅមុខហាង7មករាចាប់ផ្លូវ352កែងផ្លូវលេខ51ក្នុងសង្កាត់បឹងកេងកងទី1ខណ្ឌជំកាមុនយោងទៅតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុនោះបានឲ្យដឹងថាមុនពេលដែលកាត់ហេតុគឺគេសង្កេតឃើញបរិម្នាក់ចាជិះម៉ូតូ C110 ពណ៌ខ្មៅដែលពាក់ស្លាកលេខភ្នំពេញ 1BI 0935ធ្វើដំណើរតាមបណ្ដោយផ្លូវលេខ352ដែលបានជិះយ៉ាងលឿនក្នុងទិសដៅពីកើតទៅលិចខណៈមកដល់ចំណុចកែងផ្លូវលេខ51ស្រាប់តែមានរថយន្តមួយគ្រឿងទៀតចាំបាក់ RAV4 ពណ៌ឈាមជ្រូកពាក់ស្លាកលេខភ្នំពេញ 2H2651 ដែលកំពុងធ្វើដំណើរតាមផ្លូវលេខ51ក្នុងទិសដៅពីជើងទៅត្បូងដោយបានបើកយ៉ាងលឿនផងនោះក៏បានជ្រុលល្បឿនបុកចំក្បាលម៉ូតូយ៉ាងពេញទំហឹងបណ្ដាលឲ្យបរិះម្នាក់ជាអ្នកជិះម៉ូតូនោះចាដួលផ្លោងបោកផ្ទប់ទៅនឹងថ្មបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរចាសន្លប់ស្ដុកស្ដឹងនៅនឹងកន្លែងកាត់ហេតុតែម្ដងចាចំណែកឯម៉ូតូបានរងនឹងការខូចខាតស្ទើរទាំងស្រុងហើយរថយន្តបង្កហេតុនោះបានបើករត់គេចខ្លួនបាត់ក្រោយពេលកាត់ហេតុចាសមត្ថកិច្ចមូលដ្ឋានដែលចុះទៅដល់កន្លែងកាត់ហេតុបានឲ្យដឹងថាម៉ូតូរបស់បរិះរងគ្រោះត្រូវបានសមត្ថកិច្ចអូសយកទៅរក្សាទុកនៅឯអធិការដ្ឋាននគរបាលខណ្ឌចំការមននិងអ្នករងរបួសត្រូវបានរថយន្តសាមួយចាក់ដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យភ្លាមពាក់ព័ន្ធទៅនឹងករណីខាងលើនេះសមត្ថកិច្ចសន្និដ្ឋានថាគឺបង្កឡើងដោយសារតែភាគីរថយន្តបង្កនោះគាត់បើកលឿននិងជនរងគ្រោះក៏គាត់ជិះម៉ូតូលឿនផងដែរទើបបណ្ដាលឲ្យដល់ចំណុចផ្លូវកែងចាប់ហ្វ្រាំងមិនទាន់ចាក៏ជ្រុលបុកគ្នាយ៉ាងពេញទំហឹងតែម្ដងចា៎បាទតាមរូបភាពដែលភ្នាក់ងាររបស់យើងបានបញ្ជូនមកនេះយើងឃើញថាភាគីដែលរងគ្រោះជិះម៉ូតូនោះគឺថាលោកហាក់ដូចជាមានស្មារតីគ្រប់គ្រាន់នៅឡើយទេជាពិសេសគឺរឿងដែលប្រសើរបំផុតនោះគឺលោកបានពាក់មួកសុវត្ថិភាពបាទដូច្នេះទោះបីជាយ៉ាងណាក៏ដោយគឺថាជារឿងប្រសើរមែនទែនដែលបងប្អូនគឺថាគោរពបានទៅការណែនាំដើម្បីធ្វើយ៉ាងណាទៅមិនថាយប់ថ្ងៃទេបងប្អូនក្នុងការជិះម៉ូតូត្រូវតែពាក់មួកសុវត្ថិភាពដើម្បីជិះវិញនៅគឺថាករណីដែលកាត់ឡើងជាយថាហេតុដោយរបៀបនេះគឺថាវាអាចការពារនៅអាយុជីវិតរបស់យើងចាបើសិនជាមិនមានមួកសុវត្ថិភាពទេអាចនឹងរងរបួសធ្ងន់ធ្ងរដែរចាជាពិសេសនោះគឺរងរបួសក្បាលចាផ្នែកក្បាលប៉ុន្តែនេះដោយសារតែគាត់មានការគិតគូរដល់សុខភាពខ្លួនឯងចាគាត់ពាក់មួកសុខភាពជាងទៅអាចបង្ការគ្រោះថ្នាក់នេះទៅជាករណីស្រាលវិញចាសូមអរគុណលោករដ្ឋាឥឡូវនេះយើងដល់ពេលវេលាដែលត្រូវសម្រាប់ហើយដូច្នេះពីកម្មវិធីសូមពេលវេលាសម្រាប់បន្តិចទៀតនឹងវិលមកជួបលោកនាងជាថ្មីម្ដងទៀតចាដល់មកហើយ